ជំនួយការទី1វិភាគគូបដិបកទី2រកស្វែងរកតរះនិងមេតាថ្មី analyst patch ជាមួយនឹងយទៅដែលមាន data analyst assistant មិនទៅ analyst ទេទៅធ្វើការមួយនេះចុយលេខគេបែរែងកយហុកដូចអត់សូវត្រូវសោះធ្វើការមួយ data analyst ទៅអញ្ចឹងនៅពេលដល់ពីរហ្នឹងគឺគេ analyst patch ឲ្យចេញ meta hero ថ្មី counter hero ឲ្យ data analyst ត្រូវតែ collect information បាទតែរកព័ត៌មានពីគូបដិបករបស់គេមានអីខ្លះអូ player ច្រឹកមិនលេងមិនទ្រង់មិនចូលចិត្តតារារបៀបមិនខូចនឹងចូលចិត្តរបៀបអីចូលចិត្តរបៀបមិនតបមកបានគេដល់អស់ហ្នឹងគេយកទៅវិភាគមួយ assistant បានគេវិភាគដើម្បីរកចំណុចពិសេសឲ្យគេរកតារានឹង play style ដើម្បីលេងឲ្យ counter ទៅលើគូបដិបករអានឹងគេហៅ preparation អានឹងគឺគេត្រៀមទុកមុននៅពេលដែលអំឡុងពេលប្រកួត coaching គេ focus លើ track focus ទៅលើការ traffic របស់ខ្លួនឯងនិង track របស់គេទៅដល់កម្រិតណាទីចំណែក assistant គឺជំនួយការទៅលើអស់ទាំងអស់ហ្នឹងមើល gameplay play style របស់យើងនិង play style របស់គេចំណុចល្អនិងចំណុចខ្វះខាតនឹងចំណុច fail នឹងវាត្រង់ណា data នេះហ្នឹងគឺភាគច្រើន work គ្នាមួយ assistant ច្រើនហើយបានយកអាព័ត៌មានអស់ហ្នឹងទៅនិយាយមួយ head coach ព្រោះ data analyst គាត់ត្រូវតែមានព័ត៌មានរហូតព័ត៌មាននេះគេខ្លះព័ត៌មានគេគូបដិបករបស់គាត់នឹងចូលចិត្តលេងអីចូលចិត្តធ្វើអីអញ្ចឹងទៅ patch analyst item analyst analyst ពី meta បំបែកទៅលើតារាថ្មីប្រភេទ hero counter hero ណាដែលយើងដាក់មក hero counter ទៅចំណេញឲ្យត្រូវមាន prediction ទៀត prediction ហ្នឹងអីគេឧទាហរណ៍ថាយើង prepare សម្រាប់3 band ហើយនឹង3 pick ដំបូងបន្ទាប់មកត្រូវ predict ថាអា adapt pick adapt pick របស់គេអា2 hero pick ចុងក្រោយហ្នឹងចាញ់ hero អីត្រូវ prepare ហ្នឹងទៀតអាហ្នឹងវាមានច្រើនអំឌីអលត់មើលហ៎មើលងុយដេកពេកហ៎សើមិញមើលអំឌីអលងុយដេកឆយមែរមើលគេគូហ្វ្រែអែនោះតោះតែចិត្តងប់បាត់ហើយI won't forget that flaming night sky. Hey, you're not on sea sat too young, young man. What I seek is a world free from war. My mother got down it. Hey, you're not going to be able to play.Can't hold me. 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 បានតែថតតែងាប់មីណា
đánh mơ spell kì. Không cho nó vô sub show được phải. Liêng hơi liêng cho nó chờ tới khiêm mít ấy bạn lôi không bro chọp bạn ơi lotus and kikyo flowers two mortal things I miss chân khiêm lan lươn lươn nó ca thì ta ơi phải nhập cái chui cái thổ mới ớt ấy ไอ้ปูนปูนน่ะเฮโร่คลีนแลนด์บ้านสองโอ้ยน้องมีพิวรฟายเยอะนะนั่นแหละคนไอ้ลักหรือเปล่าเลยตัดบอมบอมเนอะฟ้าเถอะปีตะปุ่ะฮะเราแร่ผสมนักพีเอ็กเอพีแบรนด์ผสมเทมลิควิดกิกแฟมผสมลิควิดโดโอนักพีเอ็กผสมโอเมก้าน้องอ้อมไม่ชอบรถไฟเลยบาสเนไปโยกแกรบบุ้ยLeslie เลื่อนจอยไหมบ้านอะลูกาดบ้านอะช่างใส่เนื้อขมเนี่ยOh my god, bro.กระสลามาทิมไฟซะไปเอ้ยมันต้องระเบิดมันจะดีรอดแปรมบาลาปีตูจันนี่อู้อ๋อคนชานแปรมโดนไงอู้แปรมโดนแล้วลอยซอดอ๋อคนชานบอลจุดโปรตีนเราสปีดรอนัดตุ๊ดบอลรุ่งเรืองมาได้อาจารย์ทำลาทัวร์ปฏิชันจำติดจำจับแกมจำปฏิเอ้ยYour team destroyed a turret. Your team destroyed a turret.
យអូច្រឡំប្រូមិនសែលតាសែលគីស្គីលតាតាមឯងប៉ុងប៉ុងជើងបើកមុខចង់វាយទេបើកមុខពេកពីទៀតបើកមុខវាយបើកមុខវាយអត់ចៃខ្វល់ពូដាន deduction 10% ចាំចាប់ហ្គេមនឹងចាំបន្តិចឲ្យណាគេថាគេហ៊ានវាយមែនមែនបាក់មុខវាយដែរបងជើងបាក់មុខបាក់មុខវាយបាក់មុខវាយតែក៏បលយស្គីគេហុកត្រូវច្រើនតែមិនថាបលយស្គីឥឡូវយើងចាត់ពេញ flicker នេះដាក់ចូលមកគេឃើញបាត់មិនអើនេះរត់ណោះចូលធីមហ្វាយសោះហ្មងយល់ទៅ Like what the fuck is this bro លើយបងលើយអឺចុយម៉ាមកពត់ទីហ្វាយឯងហ្នឹងណានេះរត់អត់ចូលធីមហ្វាយអានោះតែមិនចូលមកសុំហេរ៉ូអេកស្ប៉រលីនឡៃសូរ៉ូសូឡូរ៉ែងសូឡែងត្រេសឡាយូហ្សុងណាសូសូឡូឡែនសូលត្រេសឡាយូហ្សុងអឺរូប៊ីអ៊ីឌីត4ហេរ៉ូនឹងសបាយលេហ្វ្រីស្តាយ TikTok 1បងផ្លិច6ចុយគេនៅប្រផបបើមិនទៅ3នាក់នៅនឹងអញ្ចឹងបើលើចាញ់វាយទៅអីចុះមកវាយមកនេះនេះប្រមាញ់ទៅវាងក់ស្រើដែរអំពីយ៉ាងបាត់ខំមករងហ្នឹងងាប់លើអោយមកយាយើងនោះទៅ solo kill ណាលូកាដល់នេះខំសែលូកាដល់នំអឺតែតែទៅទៀត
Survivor ខ្លួនណានឹងអញ្ចឹងទៅអញ្ចឹងខាង Tesla ចន់ហើយក៏គេ flick លេងតាមអត់ជុលមកអញ្ចឹងប្រូងាប់លេង Tesla កូរៀនមែនអញ្ចឹងអញ្ចឹងងាប់គេងាប់ឯងអស់ហ្នឹងអីបរិញ្ញយើងហើយអង្គេហ្នឹងមកតបឲ្យ4មួយទៅងាប់នេះមានជន់ព្រមជន់គេអឺមកងាយទៅជន់ទៅប៉ែចូលមកស្នេះស្លាមិញបវាយលាស់លីងាប់តាំងពីដំបូងអត់មានដល់ឥឡូវហ្នឹងសាំញ៉ាំពេកតាប់អាហ្នឹងមកនេះលេងតែគ្រាន់តែចាញ់ចាញ់ហ្នឹងហេឡូហេឡូដៃកោកោអត់គ្នាលេងគ្រាន់តែចាញ់មែនដល់និយាយលេងនេះតែអញ្ចឹងចាញ់គេឡើយគាត់តើវារត់បកក្រោយរត់ឈួតចឹងណាដឹងលោកកាត់ដល់ដុំហ្នឹងណាលោកកាត់ដល់លោកកាត់អឺអញ Sorry bro ពុកទៅទៅវាល្អដៃវាឆ្កយណាចុយមកខាំជើងកុំតត់ណាបងវិញអូនេះដល់ហើយដៃមីយ៉ាបដហើយចឹងហើយមកគៀនគៀននេះទៅកុំទៅឃ្លៀនឡែនទៅអីចេះតែមានមកនេះរត់លេងអត់បើកម៉េបទេយូរទៅអញFlaming night sky! Power in the underworld!
មើល map ឃើញមកមើល I go when necessary request backup អីលក់ទៅអីអញឡាយក៏ត្រូវទិញអាហ្នឹងអើយសាំមែនហ្គេមនេះលេងអត់តែចាញ់មែនតែអើយមិនអត់អើយ Initiate retreat. Request backup. Power in the underworld. An enemy has been slain. An ally has been slain. អីមីយ៉ាអឺអញអញតៃហ្វ្លិកយឺតទុកម៉ែវាអើយចង់ធ្វើឲ្យម៉ាក់មើលតែពេលគិតដូចរជើវាធ្វើចេះបើដល់ស៊ីឡុតទេតប៉ែឡុតនេះគ្នាកាត់ឡើយឡប់នេះអាគ្នាឯងឡប់អាគ្នាគេឡប់ជាងគ្នាឯងបុចមើលឃើញអត់លីងមីយ៉ាទៅណានៃនោះអត់អញបាត់ហើយនេះតទៅផ្ទះវិញណាអត់យល់ទេម៉ែគ្នាលេងស្រູ້ហ្គេមពេកនិយាយមែនដឹងថាហេរ៉ូគេទឹកទៅចិត្តគឺគេបោកហើយវាយតែពីចង្អាយទៅហេរ៉ូរែងដែរទៅប្រែជាឆ្កែចូលតខាំគេវាយងាប់ទៅឡប់ចាចេះតែមានមិនដែរមានទេមកដល់ហើយ Initiate retreatអត់តិចមកនេះលេងចូលវិញអេយលោកលោកណាដល់ស្ទើរដល់ពេលចូលទៅទៅម្នាក់ឯងគេវាយងាប់មីយ៉ាទៅម្នាក់ឯងងាប់លោតនិយាយទៅលេងរ៉ែងអញ្ចឹងអត់ដល់ពេលឈ្នះគេអឺកយយហើយអាចាញ់គេដោយសារតែរឿងដដែលដដែលតែធ្វើរឿងដដែលដដែលអត់យល់ប្រែប្រតិកត្រូវ 100% លើក្រោយ20ដុល្លារអាប់អូចាំបាត់អាអូននេះ reply សិនមកខ្ញុំចាំ reply chat មកឲ្យស្រួលអរ៉ូរ៉ាមួយអូនិច PH អូនិច AP brand មួយធៀម liquid AP brand geek មួយ liquid no អូនិច PH មួយអូមេហ្គាឆៃម៉ានៅបាក់ទៀតណារ៉ូមើវាអីគេវិញឈប់ចាំតែខ្ញុំទៅមើលទីវិញព្រោះតសាអាហ្នឹងវាពិបាកថាព្រោះរ៉ូមឺរបស់អូមេហ្គាវាធំជាងខឹកអូទូស្កូមកដល់អូមេហ្គាទូស្កូចាញ់ត្រាបគេពេកច្រើនអូនិចមួយអូរ៉ាហ្នឹងមិនសូវអូរ៉ាឈ្នះទៀតចាំតែខ្ញុំសុំមើល